ពេលដែលខ្ញុំមករៀននៅភ្នំពេញបាននៅវត្តនៅអីទៅក្លាយជាមនុស្សល្អម្នាក់ពេលរៀនចប់បានទទួលសញ្ញាបត្រទៀតកាលនោះទទួលពីថ្នាក់ដឹកនាំទៀត ចា មកថ្នាក់នេះមានខ្ញុំទេ អូ បានទទួល វៃហ៎ ពីសម្ដេចបាទគាត់មោទនភាពដែលមានកូនមករៀនអញ្ចឹងណា ចាចា ទាំងដែលគាត់មិននឹកស្មានថាយើងបានបាក់ឌុបផងមែនទេ អូចាចានៅពេលដែលបងផ្លាស់ប្ដូរខ្លួនឯងពីខេត្តដំបូងឡើយរហូតមកនៅរស់នៅភ្នំពេញតើបងគិតថាពិបាកសម្រាប់បងអត់ មកពេញដំបងពិបាកមែនទេ ចា យើងរត់ទៅស្រុកវិញ អូ មកមករៀនដំបងសុំសុំលោកនៅ ចា សុំលោកនៅអត់មានកន្លែងគេងទេយើងត្រូវគេងនៅកន្លែងថ្វាយបង្គំព្រះ អូ យើងគេងនៅហ្នឹង ហើយបាយទឹកនៅហ្នឹងដែរ បាយទឹកនៅហ្នឹង អូ អឺ ចា បាយវត្តខុសពីបាយយើងធម្មតា មិន បាយវត្តបើយឺតអត់បានហូបទេ ចា ព្រោះកាលណាតែលោកឆាន់គឺយើងត្រូវអង្គុយមើលមក ចា អង្គុយមើលអញ្ចឹងទៅលោកងើបហើយគឺយើងនឹងចូលហើយ ចា ទៅធ្វើសង្គ្រាមអញ្ចឹង ចាចា ហើយខ្ញុំខ្ញុំក៏ទទួលបានបទពិសោធន៍ល្អដែរមានន័យថាខ្ញុំទម្លាប់លឿន ចា ទីមួយខ្ញុំដើរខ្ញុំអត់ដែលដើរក្រោយគេទេ យល់ ខ្ញុំតែតែដើរលឿនជាងគេមក ចាចា ដើរពុបពុបដំណើរអានឹងមួយដោយសារទម្លាប់ខ្ញុំកាលខ្ញុំនៅវត្ត ចាចា ទីពីរការហូបចុកគឺខ្ញុំអត់ហូបយូរទេ ចា ពេលច្រើនខ្ញុំហូបលឿនដោយសារតែខ្ញុំធ្លាប់នៅវត្តអញ្ចឹងណា ទម្លាប់ញ៉ាំ បាទ លឿនៗចា គាត់មោទនភាពដែលមានកូនមករៀនអញ្ចឹងណា ចាចា ទាំងដែលគាត់មិននឹកស្មានថាយើងបានបាក់ឌុបផងមែនទេ អូចាចា ពេលដែលខ្ញុំមករៀននៅភ្នំពេញបាននៅវត្តនៅអីទៅក្លាយជាមនុស្សល្អម្នាក់ អូហូ ហ្នឹងហើយ ចាចា អញ្ចឹងទៅ កែខ្លួន វាកែខ្លួន ពេលរៀនចប់បានទទួលសញ្ញាបត្រទៀតកាលនោះទទួលពីថ្នាក់ដឹកនាំទៀត ចា មកថ្នាក់នេះមានខ្ញុំទេ អូ បានទទួល វៃហ៎ ពីសម្ដេចបាទ ចាចាអូ ដល់អញ្ចឹងទៅអូគាត់មោទនភាពហ៎មក អូខ្លាំងហ្មង ហៅមកសឹងកន្លះភូមិហ៎មកមើលកូនគាត់ កូនគាត់ឡើងទទួលសញ្ញាបត្រ